ចំពោះការរាប់ចំនួនភ្ញៀវទេសចរជាទូទៅគឺការរាប់ចំនួនដងនៃភ្ញៀវដែលបានចេញចូលនៅទីតាំងតំបន់មួយមួយអញ្ចឹងនៅក្នុងករណីរយៈពេល3ថ្ងៃនៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិកម្ពុជាយើងនេះគឺការរាប់ចំនួនភ្ញៀវទេសចរតាមទីតាំងនានាហ្នឹងគឺគេរាប់ចំនួនដងនៃមនុស្សដែលចូលទៅហើយនឹងការរាប់នេះมันអាចរាប់ចំនួនមនុស្សទៀតគឺរាប់ចំនួនកាលាផ្ទៃហើយនឹងការប៉ាន់ស្មានទៅក្នុងកាលាផ្ទៃរវាងប្រជាពលរដ្ឋដែលគាត់ឈរនៅក្នុងកាលាផ្ទៃនោះឧទាហរណ៍ថាក្នុង1ម៉ែត្រការ៉េមានមនុស្សឈររង្វង់2នាក់ឬ3នាក់អញ្ចឹងបាទតាមរង្វល់តាមញឹកអញ្ចឹងគេរាប់ចំនួនហ្នឹងហើយគេគុណជាមួយនឹងកាលាផ្ទៃនៃទីធ្លាតំបន់ទេសចរនានានេះគឺជាមធ្យោបាយនៃការរាប់មួយទី2ប្រសិនបើពលរដ្ឋដែលនៅចិត្តវត្តហ្នឹងឧទាហរណ៍ថាតំបន់ទេសចរហ្នឹងជាតំបន់វត្តហើយពលរដ្ឋដែលនៅចិត្តវត្តហ្នឹងគាត់ទៅលេងនៅក្នុងវត្តក៏រាប់ជាភ្ញៀវទេសចរមួយដែរគឺគាត់បានចូលទៅលេងកំសាន្តនៅតំបន់វត្តហ្នឹងតាហើយថ្ងៃហ្នឹងគាត់ទៅ2ដងចឹងគេរាប់ពេលព្រឹកម្ដងរាប់ពេលល្ងាចម្ដងគឺរាប់ទៅជាចំនួន2ឬក៏គេរាប់នៅក្នុងមួយថ្ងៃម្ដងដូច្នេះគេរាប់ពលរដ្ឋដែលចូលទៅថ្ងៃទី1និងថ្ងៃទី2បើទោះជាពលរដ្ឋហ្នឹងជាពលរដ្ឋដដែលក៏ដោយក៏គេរាប់ថា2អ្នកដែរអញ្ចឹងអាស្រ័យទៅលើចំនួននៃការរាប់ថាតើនៅក្នុងទីតាំងទេសចរមួយគេរាប់ពេលព្រឹកពេលល្ងាចឬក៏រាប់ក្នុងតែក្នុងមួយថ្ងៃប៉ុន្តែជាទូទៅតំបន់ទេសចរមួយគេអាចរាប់2កន្លែង2ដងគឺរាប់នៅពេលព្រឹកហើយភ្ញៀវខ្លះគឺគាត់នឹងអាចចេញនៅពេលព្រឹកនិងចូលនៅពេលរសៀលចំណែកឯតំបន់ខ្លះទៀតប្រជាពលរដ្ឋយើងធ្វើដំណើរចេញពីខេត្តមួយទៅកាន់ខេត្តមួយទៀតអញ្ចឹងការរាប់ចំនួនភ្ញៀវទេសចរនៅតាមតំបន់ទីតាំងទេសចរនានានៅតាមបណ្ដាខេត្តហ្នឹងគេបូកសរុបចូលគ្នាអញ្ចឹងគាត់ចេញពីខេត្តមួយទៅខេត្តមួយក្នុងថ្ងៃតែមួយក៏ដោយគឺរាប់ថា2ថ្ងៃទី1នៅក្នុងខេត្តពោធិ៍សាត់ឧទាហរណ៍ហើយពេលរសៀលគឺគាត់ចេញទៅទីតាំងទេសចរមួយនៅក្នុងខេត្តបាត់ដំបងដូច្នេះភ្ញៀវទេសចរម្នាក់ហ្នឹងគឺត្រូវរាប់ជា2ដូច្នេះហើយបានយើងឃើញថាចំនួនភ្ញៀវទេសចរមានការកើនឡើងរហូតដល់21លានអ្នកដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋឬមហាជនមានចម្ងល់បាទនេះគឺជារបៀបនៃការរាប់ហើយរបៀបនៃការរាប់ភ្ញៀវទេសចរនេះក៏ដូចគ្នាដែរនៅតាមបណ្ដាប្រទេសនានានៃការរាប់ចំនួនភ្ញៀវទេសចរគឺគេរាប់បែបនេះឯងដោយសារតែការរាប់ភ្ញៀវទេសចរជាទូទៅมันមានគោលការណ៍ឬក៏มันមានការដាក់មនុស្សឬក៏បុគ្គលិកនៅឈររាប់ជាក់លាក់នោះទេជាការរាប់តាមបែបការប៉ាន់ស្មានលើកលែងតែភ្ញៀវទេសចរបរទេសដែលចូលមកតាមពលានយន្តហោះឬក៏ចូលមកតាមរយៈច្រកព្រំដែនដែលមានការកំណត់វីសាការរាប់ចំនួនបានជាក់លាក់ចំណែកឯភ្ញៀវទេសចរនៅក្នុងស្រុកគឺការរាប់តាមប្រភេទប៉ាន់ស្មានដូចគ្នាទាំងអស់លើកលែងតែតំបន់ទេសចរដែលមានសម្បត្តិចូលទស្សនាទើបបានអាចមានការរាប់បានត្រឹមត្រូវជាក់លាក់តាមជាក់ស្ដែងបាទ